មានបងប្អូនដែលនៅខាងជំនាទួលបរកន្លែងលក់នំប៉័ងដាក់សាច់ផាក់លើប៉ាតេគាត់លក់មួយកណាត់4000នេះកន្លែងនេះបងប្អូនអាចមកសាកអាចមកខ្ចប់នៅនឹងបានសាមញ្ញសាមញ្ញនិយាយទៅអ្នកធ្វើការអ្នករត់ម៉ូតូដប់អីអាចមកសាកបានរសជាតិនៅកន្លែងគាត់បានហើយតាមដែលសួរទៅគាត់លក់ដាច់គួរសមព្រោះខ្ទង់150ដើមអីដែរហើយបើនិយាយពីទីតាំងវិញគឺងាយស្រួលរកទេបាទគឺនៅនឹងស្តុបទួលបរផ្លូវ50ម៉ែត្រនឹងឯងនៅមុខបាទផ្សារលាក់គី ហើយសម្រាប់កន្លែងគាត់គឺមានឈ្មោះថានំប៉័ងផាក់ឡូវបាទតារាកូនីកាហើយសម្រាប់នំប៉័ងផុនគាត់វិញគឺពីព្រឹកអត់មានលក់ទេគាត់លក់ដូចជាខ្ទង់ម៉ោង1ទៅម៉ោង1កន្លះអីបានឃើញយកនំប៉័ងមករៀបឬក៏ហាន់ប៉ាតេហាន់ផាក់ឡូវអីអញ្ចឹងណាប៉ុន្តែផាក់ឡូវឬក៏សាច់ចិញ្ច្រាំអីគឺគាត់ធ្វើពីផ្ទះមកទេបងប្អូនហើយផាក់ឡូវគឺធ្វើដោយខ្លួនឯងតែម្ដងសាច់ផាក់ឡូវគាត់អាចរៀងខុសពីគេបន្តិចបើតាមដែលខ្ញុំញ៉ាំកន្លងមកផាក់ឡូវខ្លះគេធ្វើរបៀប រៀងសាច់រៀងជ្រីជ្រីច្រាមម៉ត់ម៉ត់អីអញ្ចឹងណាប៉ុន្តែកន្លែងគាត់គឺគាត់មានរៀងម៉ត់និងគាត់ហាន់ជាចំណិតចំណិតសម្រាប់បងប្អូនគាត់ញ៉ាំជាលក្ខណៈគេហៅថានំប៉័ងផាក់ឡូវហ៎បងប្អូនអញ្ចឹងដូចជ្រក់ដូចម្ទេសពីច្រើនគឺគាត់ធ្វើដោយខ្លួនឯងនិយាយទៅគឺធ្វើដោយខ្លួនឯងអញ្ចឹងសម្រាប់រសជាតិនិយាយទៅសម្រាប់ខ្ញុំទេគឺសាច់ច្រាមខ្ញុំចូលចិត្តសាច់ច្រាមបូករួមជាមួយនឹងប៉ាតេនៅកន្លែងគាត់ហើយផាក់ឡូវបើសិនជាបងប្អូនដែលគាត់និយមចូលចិត្តញ៉ាំរៀងរបៀបគេហៅសាច់ ខ្លាញ់ខ្លាញ់អីចឹងណាជាប់ស្បែកក៏បានហើយបើថាបងប្អូនចង់បានប្រទេសប្រទេសអីក៏បានដែរព្រោះដោយសារនៅកន្លែងគាត់តាមពិតទៅគាត់លក់ចាប់ពីតម្លៃមួយកណាត់បាទ4000រៀលគ្រាន់តែថាបងប្អូនយកសាច់ច្រើនយកសាច់ដប់ថែមថៃខថែមអីចឹងទៅតម្លៃតាមហ្នឹងហើយសម្រាប់បងប្អូនដែលគាត់ថាទៅចង់អង្គុយនៅហ្នឹងក៏បានដែរព្រោះខ្ចប់ក៏ស្រួលញ៉ាំក៏ស្រួលព្រោះចំណតនៅមុខលាក់គីទួបារ៉នហ្នឹងគឺធំអញ្ចឹងជាក់ស្ដែងទៅបងប្អូនអាចអង្គុយញ៉ាំអញ្ចឹងក៏បានឬក៏ចង់ខ្ចប់ហ្នឹងក៏បានហើយចង់ថែមជាមួយនឹងបាទប្រភេទសាច់អីផ្សេងផ្សេងក៏បានដែរ ប៉ុន្តែយូរទូទៅម្ទេសគាត់ហល់ណាបងប្អូនអានេះខ្ញុំដាក់ទៅយើងលើសបន្តិចមែនតើទៅដាក់ល្មមល្មមក៏មានជាតិដែរព្រោះដោយសារតារសជាតិហឹលនឹងប្រភេទបាគេហៅម្ទេសឆាដែលធ្វើខ្លួនឯងទីច្រើនគឺហឹលខ្លាំងអញ្ចឹងដាក់ល្មមល្មមក៏បានដែរបងប្អូនចង់ញ៉ាំតាផាក់ឡូវជាមួយនឹងជ្រក់បាក់ម្ទេសនឹងក៏បានដែរអានឹងតាមចំណង់ចំណូលចិត្តបងប្អូនទេអញ្ចឹងសម្រាប់កន្លែងគាត់នេះមែនតើទៅបងប្អូនមួយចំនួនអាចនឹងបានស្គាល់ហើយចង់ខ្ចប់ក៏បានចង់ញ៉ាំនៅនឹងកន្លែងក៏បានឬក៏ធ្លាប់ញ៉ាំអីគិតថារសជាតិនៅកន្លែងគាត់មិនជួយ comment តាមអារម្មណ៍ដែលបងប្អូនបានទៅញ៉ាំនៅកន្លែងគាត់ អញ្ចឹងសម្រាប់បាទលំអិតទីតាំងអីបងប្អូនបាទក៏ដូចជាលេខទូរស័ព្ទមើលនៅខាងក្រោម comment វីដេអូអរគុណច្រើន bye bye.